ក្រមក្រសួសាជនរងគ្រោះនៃនីវៀថៃថេនអាចប្តឹងទាមទារសំណងទូបីជាជនរងគ្រោះបានចោទハតលេខាឬការលើកលែងការទទួលខុសត្រូវក៏ដោយព្រមទាំងទូរទស្សនិកជនអ្នកជំនាញផ្នែកច្បាប់បានលើកឡើងថាការលើកលែងការទទួលខុសត្រូវដែលបានចោទハតលេខាដោយអ្នកដំណើរនៅលើនីវៀមួយទឹកថៃថេនมันអាចការពារម្ចាស់ក្រមហ៊ុននីវៀពីការប្តឹងទាមទារសំណងពីសំណាក់ក្រមក្រសួសាជនរងគ្រោះបាននោះទេ នាវាមួយទឹកไทតានបានបាត់ខ្លួនកាលពីថ្ងៃអាទិត្យទី18ខែមិថុនាត្រូវបានចមងសម្ម័តអាមេរិកបញ្ជាក់នៅថ្ងៃព្រហស្បតិ៍ទី22ខែមិថុនាថា នាវាមួយទឹកក្នុងสมุทรជ្រៅដែលដឹកមនុស្ស500នាក់ក្នុងការធ្វើដំណើរទៅមើលសាកសពកប៉ាល់ទីតានិកដែលមានអាយុកាលរាប់សតវត្សត្រូវបានរោគខើញបំណៃខណៈដែលមនុស្សទាំងអស់នៅលើនាវាបានស្លាប់អ្នកដំណើរដែលបានបង់ប្រាក់ចំនួន25,000ដុល្លារអាមេរិកក្នុងម្នាក់ៗសម្រាប់ការធ្វើដំណើរទៅកាន់3,810ម៉ាយខាងក្រោមផ្ទៃទឹកខាងលើត្រូវបានគេចោទថាបានចោរហត្ថលេខាលើការលឹកលែងការទទួលខុសត្រូវ នៃយុគព័ត៌មានរបស់សារព័ត៌មាន CBS ដែលបានធ្វើដំណើរជាមួយនឹងក្រុមហ៊ុន Ocean Gate Expedition នៅក្នុងខែកក្កដាឆ្នាំ2022បានរាយការណ៍ថាការលើកឡើងដែលលោកបានចុះហត្ថលេខាបាននិយាយអំពីលទ្ធភាពនៃការស្លាប់បីដងនៅលើទំព័ន្ធដំបងតែមួយវាមិនមែនជារឿងចម្លែកទេសម្រាប់ចៅក្រមក្នុងការបដិសេធលើការផ្ដល់សំណងប្រសិនបើមានភ័ស្តុតាងនៃការធ្វេសប្រហែសឬគ្រោះថ្នាក់ដែលមិនត្រូវបានបង្ហាញឲ្យឃើញពេញលេង ប៉ុន្តែប្រសិនបើមានទតិធភាពនៃការរចនាឬការសាងសង់នៃវានេះត្រូវបានលះបង់ពីអ្នកដំណើរឬវាត្រូវបានដំណើរការបើទោះបីជាដឹកថាវាមិនមានសវត្តភាពវានឹងផ្ទុយទៅនឹងសពលភាពនៃការលើកលែងនេះនេះបើតាមមេធីវីនិងអ្នកជំនាញច្បាប់សមុទ្រលោក Master D Safer ដែលមានមូលដ្ឋាននៅរដ្ឋតិចសាបានឲ្យដឹងក្រុមហ៊ុន Ocean Gate អាចប្រកែកថាខ្លួនមិនមែនជាការធ្វើប្រហែសតរតែសោះ ហើយថាការលើកឡើងត្រូវបានអនុវត្តដោយសារតែពួកគេបានព័រនីយ៉ាងពេញលេញអំពីគ្រោះថ្នាក់ដែលមាននៅក្នុងដំណើរទៅកាន់ដំបន់ទឹកជ្រៅប profondeur នៃมหาสมุทรតាមរយៈនីវៀដែលមានទំហំធំយ៉ាងណាមិញក៏មានកម្រិតក្នុងការធ្វើប្រហេះដែលអាចកើតមាននឹងរបៀបដែលអាចប៉ះពាល់ដល់ការអនុវត្តនៃការលើកឡើងនិងអาศ័យលើមូលហេតុនៃគ្រោះមហន្តរាយដែលកំពុងតែស្ថិតក្រោមការសិក្សានៅឡើយមេធាវីម្នាក់ដែលមានឈ្មោះថា Joseph Low នៅក្នុងរដ្ឋ California បាននិយាយថា មានឧទាហរណ៍ផ្សេងផ្សេងគ្នាជាច្រើននៅក្នុងអ្វីដែលគ្រូសាអាចនៅតែមានសទ្ធា emias សំណងបន្ទាប់ពីមូលហេតុនៅក្នុងគ្រួថ្នាក់ត្រូវបានរកឃើញបើទោះបីជាជនរងគ្រោះបានចោទハតលេខាលើការលឹកលែងការទទួលខុសត្រូវសម្រាប់ក្រុមហ៊ុនក៏ដោយក្រុមហ៊ុន Ocean Gate គឺជាក្រុមហ៊ុនតូចមួយដែលមានមូលដ្ឋាននៅទីក្រុង Everett, រដ្ឋ Washington ហើយវាមិនច្បាស់ថាតើក្រមហ៊ុននេះមានទ្របសម្បត្តិគ្រប់គ្រាន់សម្រាប់សម្ណងដែរឬទេប៉ុន្តែក្រសួងគរសាអាចទទួលបានប្រាក់សម្ណងពីគោលនយោបាយធានារ៉ាប់រងរបស់ក្រមហ៊ុនប្រស័នបាមានក្រុមគរសាក៏អាចទៀមទាសម្ណងពីភាគីខាងក្រៅណាមួយដែលបានរចនាជួយសាងសង់ឬផលិតគ្រឿងបន្លាស់សម្រាប់នាវា Titan ប្រស័នបាពួកគេត្រូវបានរកឃើញថាមានការធ្វើប្រហេះនិងជាមូលហេតុនៃការផ្ទុះគួរបញ្ជាក់ថាបេសកកម្មក្រមបត្តិសមុទ្រ ពីមើលសាក់សបកប៉ាល់ទីតានិចដែលក្រុមហ៊ុនអូសិនហ្គិនបានដំណើរការតាំងពីឆ្នាំ2021មានតម្លៃ25លានដុល្លារក្នុងមនុស្សម្នាក់ចាក់ខណៈពេលដែរសំណួរសួរអំពីសវត្តភាពនាវា টাই តានត្រូវបានលើកឡើងដូចឆ្នាំ2018ក្នុងអំឡុងពេលសន្និសីទរបស់អ្នកជំនាញក្នុងឧស្សាហកម្មនាវាមួយទឹកនិងនៅក្នុងពាក្យបណ្ដឹងដោយអតីតប្រធានប្រតិបត្តិការសមុទ្ររបស់ក្រុមហ៊ុនអូសិនហ្គិនត្រូវបានដកស្រ័យនៅពេលក្រោយក្នុងឆ្នាំនេះ